វិទ្យុអប្សរាដើម្បីយុវជនសូមជូនព័ត៌មានកីឡាកីឡាករតែសមត្ថលើកឡើងថាកម្ពុជាទទួលស្គាល់ជប៉ុនមានប្រៀបជាងតែនឹងខំប្រឹងដើម្បីប្រជាជនកម្ពុជាជប៉ុនគឺជាក្រុមខ្លាំងក្នុងពូលហើយក៏មានប្រៀបជាងក្រុមកម្ពុជាផងដែរព្រោះពួកគេបានឈរចាំជួបកម្ពុជានៅព្រឹកថ្ងៃទី26ខែតុលាបន្ទាប់ពីក្រុមគោព្រៃជំទង់កម្ពុជាបានធ្វើការងារធ្ងន់ក្នុងជំនួបបើកឆាកពូល K នៃវគ្គជម្រុះពានរង្វាន់ AFC អូ23អាស៊ានខាប់ឆ្នាំ2022ដោយយកឈ្នះក្រុមអូ23ហុងកុងដោយលទ្ធផល4-2កាលពីចុងសប្តាហ៍កន្លងទៅនេះគឺជាការលើកឡើងរបស់កីឡាករតេសសម័តប្រធានក្រុមជម្រើសជាតិអាយុក្រោម23ឆ្នាំកម្ពុជាខ្សែការពារដ៏រឹងមាំរបស់ក្រុមគោព្រៃកម្ពុជារូបនេះបានបន្តថាក្រុមជម្រើសជាតិជប៉ុនអុយ23គេមានព្រៀបព្រោះគេបានមើលការប្រកួតរបស់យើងគេដឹងពីរបៀបលេងរបស់យើងហើយក៏មានព្រៀបកម្លាំងដែរព្រោះយើងលេងបានមួយប្រកួតយើងរៀងថមថយកម្លាំងជាងគេបន្តិចតែមិនថ្មីសម្រាប់ពួកយើងនោះទេពួកយើងនឹងព្យាយាមឲ្យអស់ពីសមត្ថភាពដែលពួកយើងមានដើម្បីប្រជាជនរបស់យើងដើម្បីក្រុមរបស់យើងនិងដើម្បីប្រទេសរបស់យើងក្រុមអុយ23កម្ពុជានឹងត្រូវប្រកួតចុងក្រោយរបស់ខ្លួនក្នុងពូល K ជាមួយក្រុមម្ចាស់ផ្ទះអុយ23ជប៉ុននៅវេលាម៉ោង11ព្រឹកម៉ោងនៅកម្ពុជាថ្ងៃទី26ខែតុលាឆ្នាំ2021នៅកីឡដ្ឋាន JV League ប្រទេសជប៉ុននេះគឺជាការប្រកួតដ៏សំខាន់ដោយកម្ពុជាត្រូវការបន្ទុកដាច់ខាតដើម្បីរក្សាឱកាសឡើងវគ្គបន្តពូលបើសិនកម្ពុជាឈ្នះកម្ពុជានឹងឡើងវគ្គបន្តដោយស្វ័យប្រវត្តិតែបើស្មើកម្ពុជាត្រូវចាំអ៊ុតលទ្ធផលការប្រកួតបញ្ចប់ពូល K រវាងជប៉ុននិងហុងកុងក៏ដូចជាលទ្ធផលពូលផ្សេងផ្សេងទៀតសូមបញ្ជាក់ថាការប្រកួតជម្រុះពានរង្វាន់ AFC អូ23 ASEAN Cup Uzbekistan 2022 Qualifier គឺមានប្រទេសចំនួន40ចូលរួមនិងបែងចែកជា11ពូលគណៈកម្ពុជាស្ថិតក្នុងពូល K ជាមួយហុងកុងនិងជប៉ុនក្រោយបញ្ចប់ការប្រកួតនេះក្រុមចំណាត់ថ្នាក់លេខ1នៃពូលនីមួយៗរួមទាំងក្រុមចំណាត់ថ្នាក់លេខ2ល្អជាងគេចំនួន4ក្រុមនឹងបានឡើងទៅវគ្គ16ក្រុមចុងក្រោយគឺជុំដាច់ព្រាត់ជាមួយម្ចាស់ផ្ទះអ៊ូបេគីស្ថាននាឆ្នាំ2022ខាងមុខកីឡាករជម្រើសជាតិកម្ពុជា6រូបបានត្រឡប់មកដល់ប្រទេសកម្ពុជាវិញដោយសុវត្ថិភាពក្រោយជាសះស្បើយពីកូវីដក្រុមកីឡាករកម្ពុជាជម្រើសជាតិកម្ពុជាទាំង6រូបដែលបានជាសះស្បើយពីជំងឺ COVID-19 បានធ្វើដំណើរមកដល់មាតុភូមិវិញដោយសុវត្ថិភាពនៅល្ងាចថ្ងៃទី24ខែតុលាឆ្នាំ2021កីឡាករក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាទាំង6រូបរួមមានកីឡាករច័ន្ទវឌ្ឍនាការគួយសុកុមភៈសឺវិសាលសារ៉េតគ្រីយ៉ាកៅសុកសេឡានិងអៀនពិសីដំណើរមាតុភូមិនិវត្តន៍របស់សមាជិកក្រុមគោព្រៃកម្ពុជានេះបន្ទាប់ពីពួកគេបានសម្រាកព្យាបាលអរិយៈពេល10ថ្ងៃតាមគោលការណ៍របស់ក្រសួងសុខាភិបាលបារាំងនិងបានជាសះស្បើយពីជំងឺ COVID-19 ជាបន្តបន្ទាប់ក្រោយធ្វើតេស្តរកឃើញវិជ្ជមាន COVID-19 មុនការប្រកួតជើងទី1ម្នាក់និងជើងទី2 5នាក់ជាមួយកោះហ្គាំក្នុងវគ្គជម្រុះពានរង្វាន់ AFC ASEAN Cup China 2023កាលពីពេលថ្មីៗនេះតាមការបញ្ជាក់របស់កីឡាករនីមួយៗដែលមានការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំសហព័ន្ធកីឡាបាល់ទាត់កម្ពុជាក៏ដូចជាក្រុមការងារក្រុមជម្រើសជាតិកម្ពុជារួមទាំងសហព័ន្ធកីឡាបាល់ទាត់បារាំងនិងក្រុមគ្រូពេទ្យបារាំងពិសេសការសួរសុខទុក្ខនិងជូនពរពីសំណាក់អ្នកគាំទ្រកម្ពុជាបានធ្វើឲ្យពួកគេមានអារម្មណ៍កក់ក្តៅនិងព្យាយាមប្រយុទ្ធប្រឆាំងនឹងជំងឺដ៏កាចសាហាវនេះរហូតជាសះស្បើយនិងបានត្រឡប់មកមាតុភូមិវិញកម្ពុជាបានត្រឹមរក្សាកៅអីក្រុមទី4ក្រោយចាញ់អារ៉ាប៊ីសាអូឌីត2ទល់នឹង1ក្នុងវគ្គ Playoff Davis Cup 2022ក្រុមកីឡាវាយកូនបាល់ Tennis ជម្រើសជាតិកម្ពុជាមិនអាចប្រជែងកៅអីក្រុមទី3នៃព្រឹត្តិការណ៍ Davis Cup 2022បានឡើយពលគឺបានត្រឹមរក្សាកៅអីក្រុមទី4នៃព្រឹត្តិការណ៍កីឡាវាយកូនបាល់ពានរង្វាន់អន្តរជាតិប្រចាំទ្វីបអាស៊ីអូសេអានី Davis Cup បន្តពីរងប្រជែង2ទល់នឹង1ក្រុមថ្មីដោយក្រុមអារ៉ាប៊ីសាអូឌីតក្នុងវគ្គជំនួប Playoff នៅប្រទេសបារាំងកាលពីល្ងាចថ្ងៃទី23តុលាឆ្នាំ2021សម្រាប់ការប្រកួត Playoff ខ្វែងពូលខាងលើក្រុមកម្ពុជាបន្ទាប់ពីបញ្ចប់ការប្រកួតសន្សំពិន្ទុពូស៊ីដោយឈរលេខរៀងទី2ត្រូវជួបក្រុមលេខ1នៃពូល A គឺក្រុមអារ៉ាប៊ីសាអូឌីត
ជាលទ្ធផលការប្រកួតវិញវិញ្ញាសាឯកតជនក្រុមទាំងពីរបានឈ្នះចាញ់គ្នាទៅវិញទៅមកក្នុងនោះកីឡាករកម្ពុជាឡុងសំនៀងបានចាញ់កីឡាករអាឡាបានីដោយពិន្ទុ 6-1 និង 7-5 ខណៈប៊ុនគីនីបានយកឈ្នះកីឡាករអាល់ហូហ្គាប់នីដោយពិន្ទុ 6-4 និង 4-0 ចូលដល់វិញ្ញាសាវេគូដែលជាការប្រកួតកាច់សេចក្តីរវាងក្រុមទាំងពីរកម្ពុជាតំណាងដោយកីឡាករឡុងសំនៀងនិងប៊ុនគីនីដដែលបានចាប់ដៃគ្នាប្រកួតជាមួយក្រុមកីឡាករអារ៉ាប៊ីសាឌីនអាល់ហូកាប៊ីនិងអាល់លឹបឌីតែគូឲ្យសោកស្ដាយក្រុមកីឡាករកម្ពុជាបានប្រជែង2សិតជាប់គ្នាដោយពិន្ទុ 6-0 និង 6-4 ធ្វើឲ្យក្រុមកីឡាវាយកូនបាល់កម្ពុជាមិនអាចឡើងទៅក្រុមទី3នៃព្រឹត្តិការណ៍ Davis Cup 2022បានឡើយការប្រកួត Davis Cup ក្រុមទី4ឆ្នាំនេះមាន12ក្រុមចូលរួមនិងបែងចែកជា3ពូលបន្ទាប់មកក្រុមឈរលេខ1និងលេខ2នៃពូលនីមួយៗត្រូវប្រកួត Playoff ខ្វែងពូលដើម្បីកំណត់ក្រុមឈ្នះ3ក្រុមឡើងទៅក្រុមទី3នាឆ្នាំ2022ខណៈក្រុមចាញ់ត្រូវរក្សានៅក្រុមទី4ដដែលចលនផលក្រៅពីក្រុមអារ៉ាប៊ីសាឌីតមាន2ក្រុមទៀតក៏បានដឹកដៃគ្នាឡើងក្រុមទី3ដែររួមមានអ៊ីរ៉ង់ក្រោយយកឈ្នះអ៊ីរ៉ាក់ 3-0 និងក្រុមអារ៉ាប់រួមយកឈ្នះក្រុមទូមេនីស្ថាន 2-1 គួរឲ្យដឹងដែរថាបេសកកម្មនេះកម្ពុជាបានបញ្ជូនកីឡាករ4រូបទៅចូលរួមរួមមានកីឡាករប៊ុនគីនីឡុងសំនៀងទេពធីម៉ូធីនិងកីឡាករឃ្លៀងពន្លកក្រោមការដឹកនាំរបស់លោកទេពរិទ្ធិវិនអគ្គលេខាធិការសហព័ន្ធកីឡាវាយកូនបាល់កម្ពុជាចំពោះលទ្ធផលក្នុងពូស៊ីក្រុមកម្ពុជាបានឈ្នះក្រុមយេម៉ែន 3-0 និងបន្តឈ្នះក្រុមហ្គីស៊ីស្ថាន 2-1 មុនចាញ់ក្រុមអ៊ីរ៉ង់ 3-0 និងចាញ់ក្រុមអារ៉ាប៊ីសាអូឌីត 2-1 ក្នុងវគ្គ Playoff ខ្សែការពារចំនួនថ្មីរកបានមួយគ្រាប់ឲ្យរៀលម៉ាឌ្រីតពេលយកឈ្នះបាសេឡូណាក្នុងចំនួន El ClasicoDavid Alaba ដែលជាខ្សែការពារចំនួនថ្មីរកបានក្របដំបងឲ្យ Real Madrid ក្នុងចំនួនដែរបានយកឈ្នះម្ចាស់ផ្ទះ FC Barcelona 2-1 នៅ El Clasico ក្នុងលីក La Liga របស់អេស្ប៉ាញខ្សែការពារសញ្ជាតិអូទ្រីស Alaba បានបញ្ចប់ទីយ៉ាងល្អសម្រាប់ក្របដំបងឲ្យ Real Madrid មុនពេលមិត្តរួមក្រុម Lucas Vazquez ធ្វើបានសម្រេចក្របទី2គ្រាដែលខ្សែប្រយុទ្ធ Aquero ក៏រកបានក្របដំបងឲ្យ FC Barcelona ផងដែរនៅចុងម៉ោងការប្រជែងក្នុងដីលើកនេះដែរបានធ្វើឲ្យក្រុមរបស់លោក Ronald Koeman ធ្លាក់ទៅឈរលេខរៀងទី9នៃ La Liga បណ្ដោះអាសន្នដោយមានត្រឹម15ពិន្ទុចាញ់ក្រុមកំពូលតារាង Real Sociedad 6ពិន្ទុនៅពេល Real ឈរនៅលេខ2ដោយមាន20ពិន្ទុក្នុងដៃគិតត្រឹមសប្ដាហ៍ទី9សម្រាប់ជើងទី1នេះបាសេឡូណាដែលលេងនៅមុខអ្នកគាំទ្រផ្ទាល់ប្រមាណ 86,000 អ្នកស្ទើរតែពេញកីឡាដ្ឋានខេមនូបានបង្ហាញទម្រង់លេងមិនបានល្អឡើយនៅពេលអ្នកចាំទី Thibaut Courtois ធ្វើការសង្គ្រោះបាល់បានតែម្ដងគត់នៅពេលដែលយុវជនវ័យ17ឆ្នាំ Gavi បានក្លាយជាកីឡាករក្មេងជាងគេដែលបង្ហាញខ្លួនក្នុងចំនួន El Clasico គិតចាប់តាំងពីឆ្នាំ1941មកព័ត៌មានកីឡាអន្តរជាតិបន្តទៀតនេះតកតងទៅនឹង Man U ចាញ់ Liverpool ក្នុងលីកគ្រាដែល Salah ធ្វើបាន Hat-trick ក្រុមបាល់ទាត់បីសាច់ក្រហម Manchester United បានបរាជ័យក្នុងផ្ទះរបស់ខ្លួនក្នុងលទ្ធផល 5-0 ក្រោមថ្មីជើងរបស់ហង្សក្រហម Liverpool នៃសប្ដាហ៍ទី9ប្រចាំ Premier League រដូវកាលនេះខណៈដែលខ្សែប្រយុទ្ធ Egypt Mohamed Salah រកបាន3ក្រមអ្នកឯងកីឡាករវ័យ29ឆ្នាំសាឡាបានក្លាយជាខ្សែប្រយុទ្ធទី1ដែលធ្វើបាន Hat-trick នៅទឹកដី Old Trafford មានរយៈពេលច្រើនជាង18ឆ្នាំសម្រាប់ Man U ដែលចាញ់ក្នុងដីបែបនេះដែលធ្វើឲ្យអ្នកចាត់ការទូទៅលោក Ole Gunnar Solskjaer កាន់តែរងសម្ពាធខ្លាំងឡើងនេះជាការចាញ់ច្រើនគ្រាប់លើកទី2ផងដែរគិតចាប់តាំងពី United ចាញ់ Manchester City ក្នុងលទ្ធផល 6-1 មុនពេលមកចាញ់5គ្រាប់នេះទៀតពេលប៉ះក្រុមរបស់លោកចតជិនក្លប់ក្នុងជើងទី1នៃលីកកំពូលអង់គ្លេស Mohamed Salah ដែលបានផ្ទេរចេញពី AS Roma មកចូលរួមជាមួយ Liverpool ក្នុងឆ្នាំ2017នោះរកបានគ្រាប់បញ្ចូលទី10ប្រកួតចុងក្រោយជាប់គ្នាគ្រប់កម្មវិធីប្រកួតជួយ Liverpool បន្តលេងមិនចាញ់នៅ Premier League និងបន្តដេញតាមពីក្រោយក្រុមកំពូលត្រាង Chelsea មួយពិន្ទុដដែលព័ត៌មានកីឡាអន្តរជាតិចុងក្រោយនេះតកតងទៅនឹងអ្នកប្រណាំងរថយន្ត Max Verstappen យកឈ្នះ Hamilton ខ្លាយជាជើងឯ US Grand Prix 2021
កំពូលអ្នកប្រណាំងរថយន្តវីរៀប Max Verstappen របស់ក្រុម Red Bull បាននាំមុខ2ដងក្នុងការប្រកួតជើងឯកពិភពលោក Formula 1 ដល់12ពិន្ទុបន្ទាប់ពីបានយកឈ្នះគូប្រជែងជើងឯក Lewis Hamilton ដើម្បីឈ្នះ US Grand Prix នៅទីក្រុង Austin កាលពីថ្ងៃទី24ខែតុលាសូមបញ្ជាក់ថា Verstappen ដណ្ដើមបានជ័យជំនះដោយ Hamilton ទទួលបានចំណាត់ថ្នាក់លេខ2 Sergio Perez លេខ3ខណៈជើងឯកឆ្នាំចាស់ Valtteri Bottas របស់ Mercedes បានត្រឹមលេខ6ព័ត៌មានកីឡាដែលលោកអ្នកបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះ